ដឹងថាបរោះពិតបំបែកឯកតកម្មគឺកូនច្រើនដាក់បានដាក់បានយ៉ាងមិនមកពីមេទេមកពីអាឈ្មោលនឹងវាខ្លាំងគ្រាន់តែកឡងធ្លានស្វាយអើយមកហ្នឹងឯងយាយប៉ែមិនដឹងទៅណាទៀតមានដែរមានតែកូនមានលុយតាម1500ឲ្យឯងទៅផ្សារផឹកទៀតណាអើបំផឹកបានអីស៊ូតគេស៊ូតទឹកក៏បានដែរស៊ូតទឹកវាមិនល្អដូចស្រាផឹកចឹងឯងអត់ចេះភ្លេចទៀតណាឲ្យលុយ1500ទិញមាន់1គីឡូសល់ប្រហែលទិញម្ហូបទិញមាន់តាឯង1500ហ្នឹងតាស្លាប់ហើយទៅទិញគាត់តែមួយខាំក៏ទិញបានដែរទៅចិត្តគេក៏គេមិនឲ្យទៅចិត្តដែរ1500មកបានអីខ្លាំងទិញបាននំប៉័ងពីរនេះផ្ញើឲ្យកូនហ៎បានតែនំប៉័ងពីរហ្នឹង1500ហ្នឹងទុកឲ្យកូនហីចុះខ្ញុំអត់ចេះហូបឯងចាស់ហើយវាមិនដែលចាស់អត់មាត់គេដឹងតែមានមាត់តែឯងវាចាស់ចេះទ្រាំក្មេងៗវាចេះទ្រាំអីវាផឹកស្រាហ្នឹងតាខ្ពើមាត់ណាគេស៊ីតាកូនវាមិនចេះហូបតាកូនទេកូនវាច្រើនឯងឃើញហីអើញងអត់ខ្លះអត់ទេវាអត់ខ្លះឯងដេកហើយកេះតបានមួយចងំជើងខ្ញុំកែឯងកែឯងជួយមើលកូនឯងណាតែឯងកែឯងទៅគិតឯណាផ្សេងនោះអាណាដឹងក៏ធ្លាប់តែកែផ្លេតឯងកម្មវិធីដាក់បានដាក់បានឯងហ្នឹងហៅកូនដឹងទៅណាអស់ហើយថ្ងៃហ្នឹងស្ងាត់ឈឹងម៉េះហៅក៏មិនអស់គ្នាដែរ20នាក់នោះឡើងវល់ហ្មងកូនណាដល់ម៉ោងបាយអញបកាសប្រាប់អាឡាមកតន់តន់ឡាមកមិនតន់ងាប់អើបើដាំម្ដងសិតានេះហ្នឹង7 8កំប៉ុងមិនក្រាន់ទៀតហើយតាណាគ្រូសុំខ្ចីនេះមួយវាយជួងហៅកូនឯងវាយទៅវាធ្លាប់ឯងវាយលោកមុនវាមកអឺឲ្យចែកនំនោះមកហើយនោះចែកនំអើឲ្យមានរបៀបដល់ម៉ោងតុក្កតាស៊ីសិតណែឯងហៅអីម៉ែណាកុំណាឲ្យឯងមកអេអើអីអេស្អីគេនំហីនំថាអាតូចអាតូចមីធំនេះចឹងដែរនេះនំអីមកនៅហ្នឹងអត់មាននំទេណែនំនេះម៉ែនិយាយលេងនេះណែហើយហេហេឈប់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 ទុកឲ្យឪស៊ីសងកេះស៊ីអីតែឯងណាហើយឯងមិនឲ្យក្មេងៗវាចែកគ្នាវាទៅតម្រង់ជួអត់តម្រង់ជួងាប់ជួតម្រង់ជួអត់មានសណ្ដាប់ធ្នាប់អាតូចដល់អាតូចអាធំដល់អាធំអើណាបាននំទៅមុនហើយចែកអូនឯងបាញ់ច្រើនជាងគេអូនជំមើឲ្យគាត់ស្មើណាអានោះគេឲ្យស្រាប់ហើយណាអញដឹងហើយអញចេះបែងចែកណែចាំមួយថ្ងៃឯងថោកដែរបានពាក់កដាលតមាត់ទេអាឃ្លៀតបានស៊ីអីអញទាន់បានម៉ាត់ផងនេះមកឈននេះអាជីវ័នហើយកូនណាកូនណាស្វាចេះចុះកូនណាស្វានោះទៅណាស្វាលើដើមឈើនោះវាហៅស្វាដែរចែកឲ្យក្មេងៗលៀនតានេះអាចធ្វើតាងាយអីអត់ទេតិចជាងគេហ្នឹង អីធំអីតិចជាងប្អូនវាមានតែស្អីណែស្មើគ្នាអីមើលអីឲ្យអាស្វាច្រើនណាអានលោឈ្មោះពីកាល់មកវាអាជីវ័នសោះអ្នកបាននំចូលក្នុងវិញអាកុំតែកុំកុំកុំតែលេងស្រាទឹកក្រោយលើអត់បាទអើនាំប្អូនមកប្អូនផងលីឡាអើមកកណៈហ្នឹងមិនឲ្យទៅអាគ្រឿនអាក្រាន់អានេះហៅខុសឈ្មោះអត់មាត់ដែរហេតុចង់ស៊ីអើហើយក៏មិនឲ្យណា ក៏ហឹមមើលឆ្កែអីឪឯងលើសខ្វះម៉ាត់កបានណាយូរណាអីម៉េចហ្នឹងណាម៉ាណាខ្ញុំចែកឲ្យស្មើម៉េចទេចេះចែកអ្នកមកណាត់ទៅឯងគេបាច់ទេអញហ្នឹងគ្រាន់តែទាញទៅតែមកក្អែដៃហ្នឹងជាប់ប្រៃងាងហ្មងវ៉ាបានណាទៀតហ៎មកខ្ញុំចែកហើយណាគ្រាន់តែរឿងនំប៉័ងចែកស្មើចែកហើយមកចែកមិនស្មើអើយអត់ណាស់ណោះហេហេហេរបៀបទាំងឪទាំងកូនអីទៅអីទៅអីទៅអីបងតាស៊ីហាត់ប្រានហេបើសាច់ឈាមដល់ហើយណោះចេះខ្មាស់គេបងពូមកដល់តសើតាក់ស៊ីឯងហើយប្រពន្ធនេះបាទឃើញមុខមើលមុខមានរាសីហ្មងមានឆពណ៌រាសីហ្មងរាសីអីបងអីអត់ទៀតមានរាមកលេងចេះប្រឈឺចេះប្រឆិតអីឃើញគ្នាអញ្ចឹងហីប្រឈឺអីឃើញទៅថាគ្រួសារមានក្តីសុកមកឃើញកូនឡើងពេញមកកតេលហ្មងសុកហើយសុករកបាយកកស៊ីគ្មានសុកខ្ញុំអត់មើលធ្វើឃើញដូចបងឯងទេបាទខ្ញុំមើលឃើញកូនបងឯងពេញគឺថាមើលឃើញតែលុយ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 អាណាក៏លុយអាណាក៏លុយហ្មងអាលុយហ្នឹងរកឲ្យវាចាយរាល់ថ្ងៃហ្នឹងរាល់ថ្ងៃព្រលឹមឡើងបើកភ្នែកទីលុយអាចេះប្រើវាឲ្យរកលុយប្រើទៅរកអីក្មេងប៉ិនអាយុ16 17ហ្នឹងបាទរកផ្សេងអាទូទូទាំងរកផ្សេងអានោះបាតយ៉ាក់ធំទៀតកូនខ្ញុំ2នាក់16 17អាហ្នឹងឯងពេញបន្ទុកហើយទៅពេញទៅពេញអីណាយកធ្វើការអីនេះទៅធ្វើសំណងទៅអីធ្ងន់ធ្ងរយើងកុំធ្វើសំណងអាយុ15 16ហ្នឹងលក់ផ្កាស្តុបពឹបឈប់ងក់លក់ផ្កាផ្លែតគេមិនលុយអើហើយអាទូទូចហ្នឹងដាក់សុំគេឲ្យថាឡានបហក់វូស្ទាក់ពឹបផ្លុំសុំហ្មងស្ទាក់អើយពឺក្រអីណានេះម៉ែស្លាប់ហើយឪធ្លាក់លើចុងអមាប់ហើយលេតណាមិនអាណិតក្មេងយំមកហើយសុំទៀនគេថោកទៀបហ៎ថោកខែងវាមិនអានឹងរលួយបានឈប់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 បងឯងទៅឲ្យវាសុំបានតែ2ខែក្រុមហ៊ុនបងមលុះតាក់តងបងឯងចង់យកឡានប្រភេទអីជិះបានណាចាស់កូនបងឯងធ្វើចឹងដែរមែនបាទកូនបងឯងធ្វើចឹងដែរមែនអត់ទាន់មានកូនទេកូនខ្ញុំចូលវាចូលរៀនធំធំអស់ហើយអត់មានកូនទេយកខ្ញុំទៅពីរថ្ងៃមានបាទអត់ទេបងឯងយកប្រាក់ក្បួនរស់ស៊ីបាទឥឡូវបងឯងរស់ស៊ីតាមស្តុបទាំងយើងឲ្យវាចាំយើងតន់វាតូចតូចចំណុកបដៅយល់ទេដល់ពេលវាធំបបាក់បដៅណាខ្ញុំឥឡូវមិនអីចាំថ្ងៃក្រោយចាំគិតគូគ្នាទៀតណាខ្ញុំសុំពេលគិតតិចសិនមិនប្រាប់ខ្ញុំខ្ញុំយកទៅដាក់តាមស្តុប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 ហ្នឹងហើយមួយថ្ងៃចូលចាតិចមួយលាននេះបាទអីតាក់តងតែបងឯងអើស្រួលឃើញអេអរគុណហើយឯងគេនិយាយហ្នឹងត្រូវរបស់គេតាក្មេងយើងទូទូកូនយើងទូទូយើងទុកធ្វើអីគេឲ្យញងហ្នឹងឯងមើលពេញទឹកពេញដីនេះស៊ីបាយអត់ប្រយោជន៍មុនទៅទៅរកគ្រូស្រោចទឹកលើករាសីសិនអើមែនកូននឹងទៅជួបគ្រូសិនឲ្យមានហុងស៊ុយមក គ្រូបកែមួយថ្ងៃមួយថ្ងៃយ៉ាប់អារឿងនាងបក់នាងបោយហ្នឹងអើយអត់ទៅបក់សោះយ៉ាប់ណាស់ឲ្យតាគុយតាបក់សោះខ្ជិលនោះខ្ជិលអឺ ចេះបក់បក់បក់ញាប់ញាប់ទៀតឲ្យញាប់មកយឺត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 អើពេលឃើញភ្ញៀវមកសើចលឺសើចមើលពេលគេអត់ឲ្យលុយយំយំបក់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 ញាប់បក់យឺតយឺតយឺតខំរកស៊ីភ្ញៀវមកឡើយហើយអាកូនសិស្សមួយនោះមិនដឹងទៅណាចុះមិនបក់រហូតទៅអូភ្លេចឲ្យកងតាក់បក់វិញបក់កុំឈប់20រៀលដែរឲ្យបក់អើយខ្ញុំដឹងរកអីឥឡូវនេះអ្នកមានបនបានធ្វើដំណើរមកដល់ហើយនេះការងារមកកណោស្អីនេះអាចកន្លែងមុខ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 តមុខអីនេះដើម្បីគេចូលមកឲ្យមានរាសីដាក់ក្របឲ្យវាគ្រូហើយដាក់អាឆាត់តូចហ្នឹងដាក់ក្រូចឆ្មាមួយទៅយកមួយកំពុងបើតអីអាតែក្រូចឆ្មាគេនោះអើដៃម្ខាងកាន់នេះអើដៃម្ខាងបក់អឺវិញលើកពោះតិចមើលអាអឺបក់យេបក់មួយមួយទៅចុងដៃលើកពោះមើលអើបក់មួយមួយបក់យឺតយឺតអឺអឺអឺបក់យឺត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 បក់ឲ្យដល់ម៉ោងតែឯងមិនបក់មិនដល់ម៉ោងធ្វើការមិនល្អឯងនឹងជ្រលក់ទឹកឯងចាំមើលយ៉ាអានេះហេបាយបាយអានេះបាយបាយអានេះដេញភ្ញៀវហើយអាណាយេពូជអានេះជីរកស៊ីតាំងបន្ទូចវ៉េះមកចាមានម៉ួយមានអីមកអត់ទេមកអាស្លៀកខោសិនស្លៀកខោស្អីគេហ្នឹងអូអាហ្នឹងមិនខោចង់សពុតសពុតចង់ខោខោបានវានៅជាមួយនឹងកូនសុសកូនសុសកូនសុសក្មេងអាណាថារើសមកមួយថ្ងៃពីរថ្ងៃឃើញវាកំប្លែងនៅជាមួយទៅបាទធ្វើកំប្លែងមួយមើលប្លែងហើយធ្វើកំប្លែងអញសើចមួយមើលខោឃើញបានសើចហីហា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 អីបាទមើលមើលគេមានបាទនិយាយគូអត់ដឹងទេអីគេក្រូចឆ្មាមិនជូរអើខ្ញុំមានវិធីផ្សាបក្រូចឆ្មានឹងផ្សាបបានណាចំលេខជូរតម្រងធ្វើម៉េចអាមើលទៅអាយកមើលបកាយចឹងចេះផ្សាបស្រាមកចេះអ៊ំអាមិនតែដឹងរបៀបក្រូចឆ្មាបងប្អូនក្រូចឆ្មាថាជូរខ្លាំងបំផុតស្ដាប់តាមខ្ញុំយើងយកក្រូចពោធិ៍សាត់ហ្នឹងចិត្តឲ្យស្អាតដាក់ក្នុងចានហើយចិត្តក្រូចឆ្មាជាចំណិតចំណិតហើយដាក់ក្នុងចានច្បល់ជាមួយអាក្រូចពោធិ៍សាត់ហ្នឹងទុក10នាទីហើយយើងយកក្រូចពោធិ៍សាត់ហ្នឹងមកហូបមកអត់ជូរទេក្រូចឆ្មាតើណាហាហាហាអញរត់លើកតម្រាំបានសើចចាអញចេះឆ្កល់សើចទៅណាអូសើចនឹងស៊ីក្រូចអញរវាយនេះជ្រៅពេកហ่าស្បែកជើងគ្រូខ្ញុំរត់បុកអញ្ចឹងម្ដងហើយស្មានកពើតាទុកស្រួលអាប៊ីនម៉ួយមើលអានេះអាទៅមើលមើលបាទគ្រូឲ្យធួអីមើលហើយម៉ួយហើយមកនេះមកមកអូក្តំឆាត់តែងាប់ហើយកូនអញបក់ដៃងាប់ហើយដូចជាមជំហានមួយមួយសំដៅទៅរកមុខលោកគ្រូអ្នកនាងស្បែកជើងមកនេះស្បែកជើងមកនេះស្បែកជើងទូនេះទូនេះចាស្បែកជើងមកនេះហីទុកមិនបានអរយកមកនេះបោះនេះបោះនេះមកស្បែកជើងបោះនេះមកស្បែកជើងបោះនេះមកចំចាទុកឲ្យស្បែកជើងទុកក្រៅអើអឺអើអូខ្ញុំអត់ទុកចិត្តទេខ្លាចតែបាត់ទេពូអាស្បែកជើងស្រីខ្ញុំមិនកាន់ទេយកទៅវិញទៅខ្ញុំកាន់ស្បែកជើងខ្ញុំខ្លាចតែបាត់ទេនេះអូយពូអូយ៉ាប់ហ្មងពួកឯងយកមកវិញមកទៅក្បាលអញទៅមិនមែនដបោកណានេះទេរួចដែរកូនអញយកអត់ព្រមលេខបក់ទេលោកគ្រូហើយចុះអត់មានជើងធូកអត់មានអីតនឹបអីដាក់ណាទៅសម័យនេះគេមិនឲ្យធូកទេខូចសួតអូចុះតនឹបយកឥឡូវយកស្អែកហេឲ្យឥឡូវឈុតឥឡូវឲ្យស្អែកងឹតទៅមើលឃើញប្រមាណបាទប្រមាណមួយសេតមួយសេតហ្នឹងមួយសេតហ្នឹងស្អី 3កេះសាច់សាច់ខ្លែង2ប្រអប់5 10ម៉ឺនអូដុល្លារនេះណែមានលុយរាយអត់មានអង្គអាប់អង្គបានទេជួយអាប់ឥឡូវចង់ឲ្យគ្រូប្រហែលហែកឲ្យប៉ុណ្ណឹងមកអាប់94ហ៎អាប់94ដាក់តែ1រៀលទេអត់លុយរាយអាប់សិនមកណាំអាប់ឆ្កែ លែងបក់ទៅអីហ៎ ទេទុកសិនចាំ ទុកសិនឥឡូវមានរឿងអីមានរឿងអី ចង់និយាយស្ងាត់ស្ងាត់ខ្លាចខាងនោះលឺណា ខ្លាច អូចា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  អីគេ ខ្លាចកូនចៅលឺ ខ្លាចលឺ តែអង្គុយនោះខ្ញុំខ្លាចបងឯងលឺអត់អីគាត់ថ្លង់ វាថ្លង់វាថ្លង់វាថ្លង់ អត់អីអត់បានទេ វាថ្លង់ទេវាថ្លង់ទេ តាមអី ហ៎ អត់អីអត់អីអង្គុយហ៎ អត់ដឹងអីទេ អូគាត់ថ្លង់ អត់អីចង់ដឹងថាយាយមិនមែន អត់ដឹងទេ ឪឯងថាផ្ញើលុយឲ្យគាត់ចាយផង អូកាន់តឡែកលឺទៀតអី លោកគ្រូចេះខ្ញុំមករកលោកគ្រូនឹងចង់ឲ្យលោកគ្រូជួយខ្ញុំឲ្យធំធំនេះ មិនញាត់ពេទ្យប៉ោង នេះ ខ្ញុំអត់ហ៊ានទៅនេះទេខ្ញុំខ្លាចគេខ្លាចគេជល់ បានអាហ្នឹងធំនេះ ពួកឯងខ្ញុំចង់ឲ្យគេរាល់ថ្ងៃខ្ញុំមេម៉ាយមានលុយមានកាក់មានផ្ទះនៅមានឡានជិះប៉ុន្តែអត់មានណាស្រឡាញ់ពោដោយសារទូច នេះមើលនេះ ចង់បានគ្រូចង់បានបាននេះ មានរៀបអត់ រៀបអត់មិនលោកគ្រូ រៀបអត់ថៃបោកចាប់ជ្រាយដូចទៅ បើគ្នាខាងសំណង់សួរចឹងដឹងតែរឿងសំណង់ ចុះលោកគ្រូថាធ្វើអីបានហ្នឹង បានចំណុចផ្សេងគេជួយដោះអំពើដោះពាន់អីផ្សេងថាផ្លុំអីណាណី បើឲ្យកូនសិស្សនេះអត់យកលុយទេ ចឹង អ្នកនាងឲ្យខ្ញុំអត់យកលុយទេ ចាចាអឺអញ្ចឹងខាងកូនសិស្សចេះធ្វើ ចេះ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 អឺ ត្រូវកូនសិស្សវិញតាមកលោកគ្រូមិននេះឈើនេះហ្មងមក ទៅទៅក្នុងហ្មងទៅអី ចា អាចឹងចឹងតំណមធ្វើទៅក្នុងទៅ ចុះនេះស្អីគេនេះ អេនឹងបក់នឹងបោយអស់ដៃហើយ អស់ដៃឲ្យដាក់ចឹងអីដាក់ឲ្យបក់ចេះធម្មតាទៅងអប់ហូចចាណែលក់អត់ពូលោកគ្រូបក់បោយលក់អេ អត់លក់ទេលក់ដាច់ពូជ បើថាលក់យកទៅព្រោះខ្ញុំបើកហាងធំចង់យកទៅបក់នៅផ្ទះខ្ញុំចេះ អរេ ចាំខ្ញុំទៅក្រោយខ្ញុំឲ្យថ្នាំគឺថាថ្នាំមកកញ្ចប់មកកញ្ចប់ហ្នឹងគឺថាដាក់ទៅពីកញ្ចប់ក្នុងហ្នឹង ឡើងខ្ញុំថាមករលោកគ្រូនេះប៉ិនគាត់ឲ្យកូនសិស្ស ខ្ញុំតែតែបានតែផឹកទៅលេបគាត់តែដើរកម្លាំងនេះនេះ សាំ អើយសាំ តែចឹងទៅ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 នាំភ្ញៀវចូលនាំភ្ញៀវចូលបាទនាំភ្ញៀវចូលនាំភ្ញៀវចូលអឺទេអានេះត្មងធ្វើអីប្រេះផ្ដាស់ទេតែមើលដែរសិនអេល្មមឈប់បក់ទេអីហេមកហេហេទួហេមកដើរមកអូភ្លេចទៅទៀតដើរមកយូរអត់ទេបងទេបងយកទេបងអស់មកអឺ ហើយគេថាធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយ កុំទុកចិត្តមេឃកុំទុកចិត្តផ្កាយកុំទុកចិត្តប្រពន្ធថាអត់សហាយកុំទុកចិត្តម្ដាយថាគ្មានបំណុលតែយើងកុំខ្វល់ពោះសัตว์ពោះមានពឹសមនុស្សមានពុតមិនងាយរលត់បាត់អន្តរធានប្រៀបដូចសัตว์ឆ្កែដែលកន្ទុយគ្មានកោងដូចពុះវៀនអាណាក៏កោងដែរចឹងបានថារាល់ថ្ងៃនេះរស់ដោយសារការប្រកបធ្វើស្រែធ្វើចំការនិយាយពីមួយថ្ងៃមួយថ្ងៃហូបតែប្រហុកនិយាយពីកូនមួយឆ្នាំមួយមួយឆ្នាំមួយអាឆ្នាំទី3មកភ្លោះយេគុណទ្វេអូយស្មានឲ្យអត់តាន់ឃើញភរិយាមកទៀតអើយ ក្មេងតូចពូកែងក្មេងតូចពូកែខឹងតែបងដឹងថាអូនស្រឡាញ់បងបងក៏ស្រឡាញ់អូនហើយស្រឡាញ់រាប់លានដងទៅរក ណែ ចឹងបាទថា ឯងម៉ែពងញ៉ែម៉ែឯងហ្មង កូនវាស្រឡាញ់សិល្បៈខ្ញុំចង់ឲ្យវារៀនណា អីម៉ែឯងម៉ែ មិញគេច្រឡំថាឯងនឹងក្មេងតូចទៀតណា ណែ គេច្រឡំខ្ញុំទៅណែបេះបន្លែនេះបានច្រើនណាដំណាំដែលយើងដាំឃើញល្អហ៎ ល្អណាស់ថ្មីត្បិតតែយើងប្រកបការងារធ្វើស្រែធ្វើចំការភាសាធ្វើស្រែប្រាំងដាំបន្លែ ម៉ែ ម៉េច ហ៎ ចង់និយាយថាដែលលាក់ថាគេហៅថាកំឡោះ អើវាម៉េច គេចាប់ដើមតែចាញ់បងទូរស័ព្ទមែន នេះកំឡោះចាញ់បោកយល់សពមិនស្អីគេវានិយាយស្អីហ្នឹងបោកដូចចង់និយាយថាមុននឹងកំឡោះគេចាញ់បោកយល់សពសិនហីហើយយល់សពឃើញស្អីវាលក្ខណៈភ្លៀងច្រើនហីផាត់ផាត់រហូតដល់ខ្ញុំសបោទឹកភ្លៀងហីផាត់ផាត់ផាត់រហូតមកផាត់ផាត់អារបៀបចិត្តបានស្វានហើយផាត់ផាត់អូឯលឺសពឃើញស្វានហើយមិននិយាយអានេះតាលឺសពចឹងហែកពេញកំឡោះហើយអាកូនចឹងអើចឹងបានវាឡើងមុនណាឃើញវាដល់ពេលវាពេញកំឡោះឡើងមុនចឹងចឹងចឹងខ្ញុំនៅស្រៀនយូរពេកចឹងអូនរៀនចប់ឲ្យខំតែរៀនហូចចុះបងអូនស្មានហ្នឹងអត់ទាន់មានអាណាមកអោរៀនសោះចឹងនៅអូពុកម៉ែសួរពុក គុយគុយ អាគុយកូនគុយគុយអូឆ្នាំហ្នឹងរៀនបកែអត់កូនកូនពុកកាខ្ញុំឆ្នាំនេះរៀនជាប់លេខ1ហ៎ពុកអូយមានកតុយរៀនជាប់លេខ1ចាអូនខ្ញុំអាឆ្នាំនេះរៀនជាប់លេខ1ដែរអើយល្អណាស់ឯងឲ្យកូនយើងខំរៀនណានេះឯងពុកកាខែហ្នឹងខ្ញុំរៀនថ្ងៃខែក្រោយបើខ្ញុំរៀនព្រឹកហើយខ្ញុំក៏ជាប់លេខ1ដែរពុកអើណែកូនកូនខំរៀនណាថ្វីត្បិតតែអាពុកម្ដាយអ្នកស្រែអ្នកចំការទោះបីយ៉ាងណាក៏ដោយអាពុកខំដើម្បីឲ្យកូនរៀនឲ្យបានខ្ពង់ខ្ពស់អនាគតទៅមានការងារល្អមានប្រាក់ខែច្រើនខ្ញុំសួរឯងដូចឆោតខ្ញុំឆ្ងល់ឯងប៉កែប៉កែណាប៉កែម៉េចគាត់ចំណាស់ណាស់ហ្នឹងហើយកូនឲ្យរញងនេះមកពីធ្វើស្រែមានអីធ្វើអបសុកចងងាប់មកខ្ញុំប្រឡែងឲ្យទៀតមានទៀតអើដោយសារឪអញប៉កែអញ្ចឹងគេថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ចេះលោខ្ញុំមានពុនប៉កែជាងឪឯងទៀតល្អណាស់ណែតែម៉ែវាថ្ងៃនេះខ្ញុំគិតថានាំម៉ែវាឯងទៅមើលគ្រូម្ដងសុំទឹកមុនទឹកអីដើម្បីគ្រួសារយើងមានសេរីញ៉ាំញ៉ាំញ៉ាំអឺតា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 កូនខ្លះក៏ឲ្យដើម្បីទៅហូបបាយណាចាចាំសួរគ្រូផងថាខ្ញុំនឹងដល់ពុនថ្ងៃណាឲ្យឈប់ចាច់មកមិនអីចាំពុកសួរតាតារៀបចំបាយទឹកម៉ែវាលើកបន្លែមកកូនឯងណាឯងងាត់ឆឹងចឹងយីប៉ែម៉េចឯងផ្ទះគ្រូនឹងល្បីថាឈុតមើលផ្កាយហើយហៅឯងមកសូចទឹកហើយបិចកូនចៅឲ្យទៅមួយឯងមកទៅហ្នឹងចាំមើលស្រោចទឹកស្រីស្រីកូនកូនខ្ញុំសិនឲ្យទៅអូសុំបានណាទៅដល់សុំបានគេអាណិតស្រឡាញ់ហ្នឹងឯងស្គាល់ស្តុបទាំងអស់មកពេញណោះអត់លោកអូអ៊ំមកធ្វើអីដែរខ្ញុំមកផ្ទះគ្រូចាគ្រូបកែណាហ្នឹងហើយឥឡូវស្ងាត់ឈឹងអត់ឃើញគាត់អ្នកសៃហៅមើលលោកគ្រូអឺលោកគ្រូអតិថិជនមករោណោះថ្ងៃនេះមានទៅផ្ទះល្អថ្ងៃហ្នឹងមានសួរគ្រូអើយអូមានការអីទៅមនាលទាំងឡាយអូសុំសុំសុំលើកដៃប្រតិបត្តិលោកគ្រូមកយើងអង្គុយខាងនេះបាទអត់ទេអង្គុយធម្មតាទៅខ្ញុំមិនមែនទៅអ្នកបកែប្រកាន់អីច្រើនទេថ្ងៃនេះឃើញដើររដងទៅមកតាហោះទេអូឥឡូវខ្សែភ្លើងច្រើនពេកខ្លាចចាក់កងាប់ហ្នឹងអ៊ូខំនេះអីចង់ចង់មានសំណួរអីសួរឬក៏ពឹងពររអីមើលអីហ៎លោកគ្រូខាងគ្រួសារខ្ញុំនេះខ្ញុំចង់ឲ្យលោកគ្រូប្រោះព្រំទឹកមុនឲ្យមានហុងស៊ុយមានសេរីសួស្តីឲ្យគេចូលចិត្តអាណិតស្រឡាញ់គាត់ឃើញមុខអាណិតហ្មងខ្ញុំអាណិតមកឃើញមានធម៌មេត្តាហ្មងពុនអាណិតខ្លោចចិត្តហ្មងគ្រូតើពីណាគេត្រូវការសួរអីទៀតមកស្រោចទឹកបាញ់អីគេសុំកមួនកឡាប់យកទៅផ្ញើកូនចេញរកស៊ីអីគេចេញរកស៊ីអីគេរកស៊ីតិចតួចទេមុខរបរតិចតួចតិចតួចរកស៊ីអីឲ្យតែធ្វើមកអត់លោកគ្រូធ្វើខ្លងឲ្យមកបានហើយបាទអូហើយខាងនេះមានចម្ងល់អីចង់សួរលោកគ្រូមានប្រសាសន៍មកលោកគ្រូនឹងបកស្រាយរាប់ប្រាប់ណាខ្ញុំម៉ែវាយើងនិយាយទៅយើងសួរស្រោតស្រោតមកព្រោះអីខ្ញុំណោះបញ្ញាប់ហ្នឹងហើយការងារខ្ញុំនិយាយទៅខ្ញុំចង់សួរថាម៉េចទៀតណាមិនថាសួរថាម៉េចថៃមកខ្ញុំគ្មានពេលទំនេរទេតិចទៀតខ្ញុំជូនប្រពន្ធទៅដាក់កងអូគ្រូបញ្ញាប់យកប្រពន្ធដាក់កងឥឡូវមិនក៏មិនសួរទៅសួរទៅសួរថានិយាយគ្រួសារខ្ញុំរាល់ថ្ងៃនោះចង់រកស៊ីយើងកូនម៉ានហ៎កូនម៉ានយើងជភ្លេចកូនប្រហែលណាចាំរាប់ទៅ4 5ហើយមិនក៏ចង់ឲ្យលោកគ្រូជួយពជាកំណើតណូមិនចែចង់អីនេះឆ្លើយវិញចុះគាត់តែពជាកំណើតនោះប្តីពុនខ្លួនឯងមិនចេះទេអីបើថាមិនហ៊ានតែខ្ញុំប្រាប់សួរឲ្យហ៎បាទអត់មិនអូគ្នាអៀនគ្នាអត់ហ៊ាននិយាយចង់សួរអីសួរបញ្ហាពាក់ព័ន្ធនឹងសង្គមណាលោកគ្រូបាទគាត់ចង់សួរថារបៀបថាអាយើងបដោយឲ្យកូន បាទ តែដើរលក់ផ្កាឬមួយក៏ដើរសុំទានតាមដងផ្លូវហ្នឹងវាមានផលប៉ះពាល់អ្វីខ្លះលោកគ្រូសូម ញ៉ាំដូចប្រទេសបាទ អូ យើងរងចាំសំណួរនេះជាង20ឆ្នាំហើយ អូបាទបាទ សំណួរនេះយើងទន្ទិញឡើងចាំមាត់ទៅហើយ អូអូអូបាទមិនដែរលោកគ្រូ គ្រូទិញឡើងចាំមាត់ ចាំមាត់ចាំបាច់មើលกระดาษលោកគ្រូ ផលវិបាកចំពោះកម្មាដែលសុំទាននិងលក់ផ្កានៅតាមដងផ្លូវប៉ះពាល់ច្រើនណាស់ទី1ការរំលោភបំពានផ្លូវភេទទី2គឺមានការជួញដូរកម្លាំងពលកម្មកុមារទី3ងាយនឹងគ្រោះថ្នាក់ចរាចរណ៍ទី4កង្វះអនាម័យសុខភាពនិងអាហារូបត្ថម្ភទី5វានឹងអាចកើតអំពើហិង្សាបងធំបងតូចនឹងមានការអូសទាញឲ្យប្រើប្រាស់គ្រឿងញៀនទី6អត់បានទទួលការអប់រំរៀនសូត្រនិងទទួលបានសិទ្ធិទាំង4ដែលជាមូលដ្ឋានរបស់កម្មាយើងត្រូវតែគិតថាបើយើងក្រហើយឲ្យកូនទៅសុំទានទៀតចឹងមកពូជហ្នឹងវាត្រូវក្រតកូនតចៅរហូតបើយើងជ្រុលខ្លួនអាក្រហើយឲ្យកូនប្រឹងរៀនប្រឹងសូត្រមកក្រត្រឹមតំណាក់ការយើងនៅកូនមកបើចេះដឹងវាអាចរកស៊ីវាធ្វើបាត់ភាពក្រីក្រពីពូជបងគ្រួសារយើងបាន អូចុកពោះភ្លាមភ្លាមលាសិនឲ្យគ្រូ បាទលោកគ្រូ ចង់សួរអីទៅសួរមក ខ្ញុំចង់សួរថាការបង្ខិតបង្ខំកុមារឲ្យដើរដេញសុំទានតាមដេញហើយនឹងលក់ផ្កាទីតាមដងផ្លូវនឹងមានអត្ថន័យដូចម្ដេចដែរលោកគ្រូ យើងរកចាំជាង100ឆ្នាំហើយ នេះនិយាយផងចេះដែរចេះដែរចង់និយាយថាការបង្ខំឲ្យកូនទៅដើរលក់ផ្កាឬមួយដើរសុំទានតាមដងផ្លូវហ្នឹងគឺជាការរំលោភបំពានលើសិទ្ធិកុមារយ៉ាងធ្ងន់ធ្ងរទីបំផុតបើស្រឡាញ់កូនណាបើស្រឡាញ់កូនកុំឲ្យកូនទៅធ្វើចឹងកុំឲ្យគ្នាទៅលក់ដូរចឹងអាយុ6 7 10ស្រីស្រីហ្នឹងវាប៉ះពាល់គេរំលោភគេធ្វើបាបណាហើយជាពិសេសងាយនឹងគ្រោះថ្នាក់ណាស់តាមដងផ្លូវហ្នឹង អូយល់ហើយលោកគ្រូ ឲ្យកូនទៅរៀនរសតវិញ បាទបាទបាទលោកគ្រូ បាទអរគុណចាស់បាទរឿងខ្លីខ្លីសិនតែមកចាប់រំមកឆ្កងសូមមេត្តាកតេបន្ទូបាទសូមអរគុណបាទ បាទអរគុណនេះគ្រាន់តែជាភាគទី1ទេភាគបញ្ចប់នៅថ្ងៃស្អែកនៅតន្ត្រី KAP នៅប៉ុស្តិ៍ CNC ដូច្នេះសូមបងប្អូនតាមដានទស្សនានៅភាគបញ្ចប់នៅថ្ងៃស្អែកបាទ ចាគុណកម្មវិធីរបស់យើងក៏បានឈានចូលមកដល់ទីបញ្ចប់សូមអរគុណរាល់ការតាមដានទស្សនា